ទោះបីអ៊ីស្រាអែលជាទេសកលនៃសាសដតីក៏ដោយប៉ុន្តែអ៊ីស្រាអែលទៅរកស៊ីស្រុកគេនៅសាសដតីអត់មានលុយទេមែនទេសាងសង់វិហារមិនប៉ុន្តែព្រះបើកចិត្តស្ដេចសាសដតីឲ្យស្ដេចនោះបើកឃ្លាំងទ្រព្យសម្បត្តិដើម្បីនឹងយកប្រាក់សម្ភារៈផ្សេងផ្សេងមកសាងសង់កំផែងទីក្រុងយេរូសាឡិមហើយតែគម្ពីរប្រាប់ថាស្ដេចបានអនុញ្ញាតឲ្យគេដឹកឈើតាំងពីទីក្រុងផ្សេងមកពីទីក្រុងទីរុសដើម្បីយកមកសាងសង់កំផែងយេរូសាឡិមមានទាំងឈើដឹកមកពីភ្នំលបាណូនពីពួកអឺពីក្រុងស៊ីដូនក្រុងទីរុសដើម្បីនាំឈើល្អល្អសម័យមុនណាឈើតាត្រាវសម័យមុនណាគឺជាឈើបេងនិងកកោះនាងនួនដែលគេយកមក តត្រាវក៏ចិត្តវាឈ្ងុយណា បាទរបស់ដែលមានតម្លៃ ឈ្ងុយ អាអ្នកណាដែលយកស្ដាច់យករបស់ថ្វាយស្ដាច់ថ្វាយរបស់មិន នៅស្រុកមានដើមតត្រាវមួយ OK នឹងនៅខែ7ឥឡូវគេចាប់ផ្ដើមរៀបចំពិធីសាងសំទោសគេរៀបចំពិធីថ្វាយយ៉ាញ់បជារួចហើយដល់ក្នុងខទី8គេចាប់ផ្ដើមសាងសង់ចាប់ផ្ដើមសាងសង់នៅក្នុងខែប្រហែលខែពិសាខែប្រហែលអាសុចខ្ញុំចិត្តតែភ្លេចទៅដែរ អាសុចក្តឹក អាសុចក្តឹកអាសុចខែប្រហែល បោះ ផលបោះ ពិសាបោះពិសាបោះគុណចែតពិសាបោះគុណចែតណា មីជាសៀមរាបត្រូវហ៎ ណាវាបោះវាវាបោះវា ចត្រាមើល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  មានមាន2 មើល ក្លងយាយខ្មែរ បោះវាភាសាចេះភាសាស្រាប់បត់អសុច ខែ10 ដឹកកែ អាសុចពិសាខែគេ ដឹកដឹកខែជ្រោខែនេះខែ11 មានទេមានទេ ខ្ញុំស្គាល់តែខែខ្មែរ ខែពិសា នេះនេះខែពិសា នេះខែពិសា អូខែ ភាសាគឺស្រែ ពិសាចេ ចេត អាសាត អូច្រ ស្រាបបរបត់អាសុចខែគេខែពិសាមែន ស្វាត់គឺ អូខ្មែរយើង ខែខែស្រាបអាចេ ខ្មែរយើង ចេនេះពិសានេះខែពិសានេះខែប៉ុន្មានពិសាខែប៉ុន្មាន ខែ ខែឧសភា 4 ខែឧសភាខែ5នេះឯង បាទ ខែហ្នឹង ណានេះ ភាសាខែខ្មែរ ហ្នឹងហើយ OK គេមានភាសាបូជា នៅពិតមាន អូខ្មែរទីបុតជាប់ខែអង្គរ អឺខែចិត្តពេលអង្គល ពុទ្ធសាស សាបូជា មានអាសុចបូជា មានសុចបូជា OK ត្រឡប់មកវិញនៅក្នុងខែពិសាឆ្នាំទី2គេចាប់តាំងពីគេមកដល់វិហារនៃក្រុងយេរូសាឡឹមសេរូបាបែលចាប់ផ្ដើមដោយគេនិងពួកលេវី